អរុណសួស្តីវត្តជុះសៀមបានបណ្ដាញផ្សាយព័ត៌មានកម្ពុជាវាមកជួបលោកដនាងមនស្សាប់ជាថ្មីម្ដងទៀតនៅពេលនេះតាមរយៈកម្មវិធីផ្សាយពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះខ្ញុំបាទកុសលអ្នកស្រីមឹងទុំនិងសហការីយើងខ្ញុំលោកទេទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអាទិត្យទី30ខែកក្កដាគ្រិស្តសករាជ2761 លោកអ្នកនាងមនស្សស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃទឹកនេះរួមមានអំពីលោកសំរៀងស៊ីថាបើបង្ហាញរូបលោកជាមួយជនបីនាក់តើមានទោសឬទេរដ្ឋាភិបាលសម្រាប់រដ្ឋថ្ងៃទី23កក្កដាឆ្នាំ2008ជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី6លោកទៀបបាញ់ត្រូវបានផ្ដល់ក្រុមមងារជាសម្ដេចពិជ័យសេនារួមជាមួយនឹងតំណាងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជា
ទីមួយផ្ដោតអំពីថ្ងៃគម្រប់ខួប 55 យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនាវិទ្យុ ដែលសារតែច្បាប់ថ្មីចេញនរណាហ៊ានបង្ហោះរូបខ្ញុំជាមួយលោកកឹមសុខានិងមានទោសប៉ុន្តែលោកចាប់សួរវិញថាតើបើបង្ហោះរូបលោកជាមួយនឹងមនុស្សបីនាក់ដែលមានលោកហ៊ុនសែនលោកសខេងនិងលោកសៃឈុំតើមានទោសដែរឬទេលោកសំរៀងស៊ីដែលកំពុងនិរទេសខ្លួននៅឯក្រៅប្រទេសនោះបានបង្ហោះសារបែបចំអកនេះនៅលើទំព័រ Facebook រកការបោះឆ្នោតការនោះគណៈបកធំធំចំនួន 2 បានទទួលសម្លេងភាគច្រើនក្នុងរដ្ឋសភាដោយគណៈបកប្រជាជនកម្ពុជាទទួលបានចំនួន 68 អាសនៈចំណែកឯគណៈបកសង្គ្រោះជាតិទទួលបាន 53 អាសនៈប៉ុន្តែការប្រកាសលទ្ធផលបោះឆ្នោតឆ្នាំ 2013 កាលនោះគណៈបកសង្គ្រោះជាតិបានដឹកនាំមហាបាតកម្មប្រឆាំងតវ៉ាក្នុងលទ្ធផលនោះដោយគណៈបកប្រឆាំងចោទថាមានភាពមិនប្រក្រតីធ្ងន់ធ្ងរនិងទទូចឲ្យមានការស៊ើបអង្កេត CMN គឺជាសម្លេងខ្មែរអ្នកជាតិនិយម
រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ត្រូវបានព្រះមហាក្សត្រប្រទានគោរមងារជាសម្ដេចដែលនាំឲ្យចំនួនមានដឹកនាំជាន់ខ្ពស់គណៈបកកណ្ដាលអំណាចទទួលងារដល់ខ្ពស់នេះកើនឡើងចំនួន8រូបហើយចំពេលដែលព្រះមហាក្សត្រទៅក្រៅប្រទេសព្រះរាជក្រឹត្យចុះថ្ងៃទី23/9ខែកក្កដាឆ្នាំ2007លោកទៀបាញ់ត្រូវបានតែងតាំងគោរមងារជាសម្ដេចពិជ័យសេនាដូចគ្នាទៅនឹងព្រះរាជក្រឹត្យតែងតាំងដល់លោកសុកអានដែលព្រះរាជក្រឹត្យតែង
ដើម្បីពិនិត្យនិងព្យាបាលប្រតិសុខភាពលោកទៀបបាញ់គឺជាមេដឹកនាំជាន់ខ្ពស់ទី8មកពីគណៈបកប្រជាជនកម្ពុជាត្រូវបានគោរពងារជាសម្ដេចបន្ទាប់ពីលោកជាស៊ីមលោកហេងសំរិនលោកហ៊ុនសែនលោកសខេងលោកសៃឈុំលោកកុងសំអល់និងលោកសុកអានក្រៅពីមេដឹកនាំជាន់ខ្ពស់គណៈបកកណ្ដាលអំណាចភរិយាលោកហ៊ុនសែនអ្នកស្រីប៊ុនរ៉ានីដែលត្រូវជាប្រធានកម្មការក្រុមកម្ពុជាក៏ត្រូវបានតែងតាំងគោរពងារជាសម្ដេចផងដែរ ជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនដល់ទៅ48នាក់ក្នុងនោះមាន របាយការណ៍នគរបាលជាតិដឹងថាជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀន 8 នៅថ្ងៃនេះយើងខ្ញុំសូមរំលឹកជូនដល់ប្រសាសន៍របស់លោកបណ្ឌិតកែមលីដែលលោកបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងនោះមានអ្នកស្ម័គ្រចិត្តនៃវិទ្យុ ໂດຍທີ່ລະຄາທີ່ບາຄືຕົວຊື່ຕິດຕິດໂດຍສັ່ງສົບຕົວມືມອງໄຊກໍມີແນ່ຕໍ່ມາຍຕົບສັດຈໍລະນາຊິພໍໄດ້ປະປອນສົມໂຕມີການສໍາລັບລາວທີ່ນີ້ແດ່ຈັ່ງແນ່ນາແດ່ຕັ້ງສະກາວ អមមិនមិនជាប្រសាសន៍របស់លោកបណ្ឌិតកែមលីដែលលោកបានថ្លែងការពីថ្ងៃទី16ខែកក្កដាឆ្នាំ2014មុនប្រមាណ២ឆ្នាំពីពេលដែលគិតកោបានបាញ់សម្លាប់រូបលោកសូមបញ្ជាក់ជូនថានេះជាសម្ដីមាសរបស់លោកបណ្ឌិតកែមលីដែលនៅដកជាប់ក្នុងសន្ទានចិត្តខ្មែរអ្នកជំនាញក្រុមរូបពិសេសសម្រាប់ទៀមទារោគយុតិធម៌ជូនលោកបណ្ឌិតនៅតែមានដដែលរហូតមកដល់ពេលនេះពីព្រោះលោកនៅមិនទាន់ទទួលបានយុតិធម៌ពិតប្រាកដនៅឡើយទេមកដល់ថ្
បានចាត់ថាបរោះឈ្មោះជួបសម្លាប់នោះគឺជាឃាតករសពនិមិត្តហេតុនេះហើយបានជាប្រជាពលរដ្ឋខ្មែរជាច្រើនបានបន្តទាមទារឲ្យរដ្ឋាភិបាលហ៊ុនសែនតាមចាប់ឲ្យបានឃាតករពិតពិសេសវេកមុខរកឲ្យឃើញមេខ្លោដែលនៅពីក្រោយនៃឃាតកម្មនេះ ចំណែកចំថ្ងៃអាទិត្យដែលត្រូវនឹងខួបមួយឆ្នាំនិង3សប្តាហ៍គត់នៃមរណភាពរបស់លោកបណ្ឌិតកែមលីយើងខ្ញុំសូមជូនជំរៀងមួយបទដែលមានចំណងជើងថាប្តីលាហើយអូនជាការរំលឹកដល់មរណភាពរបស់លោកបណ្ឌិតកែមលីយើងខ្ញុំសូមជូនជំរៀងមួយបទនេះដល់ជនរួមជាតិខ្មែរទាំងអស់ទាំងក្នុងនិងក្រៅប្រទេសកម្ពុជាដែលជាអ្នកកែមលីនិយមសូមអញ្ជើញតាមដានស្ដាប់ដោយមេត្រីសានជាមេដឹកនាំមេរូបដែលអង្គុយលើកៅអីនាយករដ្ឋមន្ត្រីបានយូរន
ពីសាធារណមតិឃើញថាគាត់ខ្លាំងត្រង់មួយខែមួយខែលឺរវល់តែប្តឹងខ្មែរគ្នាឯងដែល
ខុសពីមេដឹកនាំដែលកាន់លទ្ធិប្រជាធិបតេយ្យពិតប្រាកដអត់ដែលមានអញ្ចឹងទេលោកហ៊ុនសែនប្តឹងនឹងគឺប្តឹងតែអ្នកទុំខ្សោយអត់អំណាចហើយជាអ្នកស្នេហាជាតិខ្ពស់ផងរួមមានដូចជាលោកអ៊ុំសំអាងលោកហងសុខួរនិងលោកមេឃសវណ្ណរាជាដើមមតិរិះគន់ចោលបន្តថា ក្រៅពីប្រើប្រព័ន្ធតុលាការអាយ៉ងឲ្យចាប់ខ្មែរអ្នកជំនាញយំដាក់គុកឃើញថាហ៊ុនសែនខ្វល់តែពីរឿងបញ្ជាឲ្យបង្កើតច្បាប់ថ្មីធ្វើវិសោធនកម្មច្បាប់ជាបន្តបន្ទាប់ដើម្បីផ្តាច់ជីវិតនយោបាយរបស់គូប្រកួតនៃការបោះឆ្នោតពិសេសគឺលោកសំរងស៊ីអតីតប្រធាននៃគណៈបកសង្គ្រោះជាតិគឺសមាជិកសភាទាំង 66ប្រមួយរូបរបស់បកកណ្ដាលអំណាចចាំតែលើកដៃអនុម័តបទប្បញ្ញត្តិគ្មានអ្នកតំណាងរាសមួយរូបណាពីបកប្រឆាំងចូលរួមក្តីការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដែលអនុម័តដោយតំណាងរាសតែបកកាន់អំណាចតែម្ខាងហើយត្រូវបានក្រុមប្រឹក្សាធម្មនុញ្ញបកស្រាយថាមានធម្មនុញ្ញភាពអាចយកជាការបាននោះតើមានភាពចម្រូងចម្រាសជាមួយនឹងរដ្ឋធម្មនុញ្ញខ្មែរនៅត្រង់មាត្រា ខ្ញុំបាទសុផាន់សូមធ្វើការវិភាគទៅលើវិសោធនកម្មច្បាប់គណៈបកនយោបាយវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញស្ដីពីគណៈបកនយោបាយដែលបានអនុម័តឡើងដោយរដ្ឋសភាពីគណៈបកជាជនពីតំណាងរាស្ត្ររបស់គណៈបកប្រជាជនតែម្ខាង ហើយជាពិសេសការបកស្រាយរបស់ក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជាដែលនិយាយថាការធ្វើវិសោធនកម្មច្បាប់នេះគឺថាយុត្តិការបានស្របតាមរដ្ឋធម្មនុញ្ញបទពិភាក្សារបស់ខ្ញុំកាលណាខ្ញុំបាទនៅថ្ងៃនេះគឺនឹងវិភាគទៅលើខ្លឹមសារជាក់ស្ដែងនៃវិសោធនកម្មច្បាប់ហើយតើវាមានភាពចម្រូងចម្រាសជាមួយនឹងរដ្ឋធម្មនុញ្ញរបស់ខ្មែរយើងត្រង់មាត្រាណាខ្លះនេះជាចំណុចទី1ចំណុចទី2គឺវិបាកកម្ម ដែលអាចនឹងកើតឡើងនៅពេលដែលរដ្ឋធម្មនុញ្ញត្រូវបានអ្នកមានអំណាចបកស្រាយដើម្បីតែផលប្រយោជន៍ហើយនឹងអំណាចរបស់ខ្លួននិងបកពួររបស់ខ្លួនចំណុចទី1គឺបងប្អូនប្រិយមិត្តអ្នកស្ដាប់ដឹងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ជាសាធារណៈនៅក្នុងកម្មវិធីមួយដើម្បីឲ្យមានការ ការប្រែធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញស្តីពីគណៈបកនយោបាយដែលបានអនុម័តរួចហើយដោយដាក់កំហិតឲ្យជន់ជាប់ចោតឬក៏គេនិយមហៅថាជន់ដិតមិនអាចចូលឈ្មោះជាបេតិជនជាប្រធានអនុប្រធានឬក៏សមាជិករបស់គណៈបកនយោបាយណាមួយបានទេប៉ុន្តែมันបានយូរប៉ុន្មាន លោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏មានប្រសាសន៍ជាសាធារណៈម្ដងទៀតថាទោះបីតែយករូបភាពសម្លេងឬក៏សកម្មភាពរបស់ជនជាប់ចោតតែគេនិយមហៅថាទុនដឹកនោះមកជាប់ជាមួយគណៈបកនយោបាយណាមួយក៏មិនបានដែរហើយបើសិនតែមានការបំពានបំពាននឹងអាចឈានដល់រំលាយគណៈបកនយោបាយនោះថែមទៀត ដូច្នេះការធ្វើវិសោធនកម្មច្បាប់ថ្មីៗនេះរបស់តំណាងរាស្ត្រដែលមកពីគណៈបកនយោបាយតែម្ខាងហើយធ្វើឡើងដោយខ្វះនីតិវិធីត្រឹមត្រូវព្រោះថាការធ្វើច្បាប់មួយមួយវាទាមទារឲ្យមានកម្មបច្ចេកទេសយកទៅសិក្សាស្រាវជ្រាវឬក៏យកទៅវិភាសាជាមួយអ្នកជំនាញឯកទេសផ្សេងទៀតឬក៏យកទៅវិភាសាជាមួយសង្គមស៊ីវិលគ្រប់ភាគីទាំងអស់ដើម្បីធ្វើការ ធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញព្រោះថាច្បាប់រដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលមិនអាចចេះតែធ្វើវិសោធនកម្មតាមការបញ្ជាជាសាធារណៈពីនិមិត្តអំណាចណាមួយបានដោយងាយនោះទេនេះជាការកត់សម្គាល់ទី1ថានីតិវិធីក្នុងការស្នើច្បាប់គឺស្ថិតនៅលើបបោមាត់តែបុគ្គលម្នាក់ដែលនីតិវិធីនេះគឺវាមិនសមស្របទៅតាមកតបញ្ញត្តិដែលនិយាយអំពីការធ្វើច្បាប់ក៏ដូចជាការ ធ្វើវិសោធនកម្មច្បាប់ណាមួយវិចារណាពេលដែលលោកនាយរដ្ឋមន្ត្រីមានប្រសាសន៍ជាសាធារណៈគឺមានន័យថាគ្រប់គ្នាទាំងអស់ទាំងអ្នកបច្ចេកទេសក្តីទាំងក្រុមក្រសួងនានាក្តីទាំងតំណាងរាស្ត្រទាំងអស់ក្តីគឺស្ថិតនៅក្រោមគំនាបស្ថិតនៅក្រោមគំនាបដែលធ្វើឲ្យទស្សនវិស័យហើយនិងលំហសុពលភាពនៃច្បាប់ដើម្បីធានាដល់ការបម្រើជាតិបម្រើប្រជាជនបម្រើប្រជាជននោះគឺមិនអាចកើតមានបានទេ ព្រោះតែខ្វះការពិភាក្សាខ្វះការជជែកដេញដោលហើយនឹងការស្រាវជ្រាវដូច្នេះការណាមានតែមនុស្សម្នាក់ជាឲ្យធ្វើដូច្នោះផលប្រយោជន៍ជាតិច្បាស់ជាធ្លាក់ទៅក្នុងជួសជ្រៅ
ហើយការតែស្រាប់ផលវិបាកបុគ្គលតែប៉ុណ្ណោះនីតិវិធីនៃការដែលបញ្ជីឲ្យកែប្រែច្បាប់រដ្ឋធម្មនុញ្ញប្រតារម្មណ៍របស់នយោបាយរដ្ឋត្រីនេះគេមិនអនុវត្តគេមិនធ្វើទេនៅប្រទេសដែលមានការរីកចម្រើនទេដែលមានលទ្ធិវិជាធិបតេយ្យពិតប្រាកដឬក៏មានភាពចាស់ទុំអ្នកនយោបាយដែលមានភាពចាស់ទុំ ព្រោះថាសាពលរដ្ឋមានក្តីអ្នកវិភាក្តីគាត់សង្កល់ឃើញថាការចែងមកបញ្ជាសាធារណៈរបស់អ្នកមានអំណាចដើម្បីកែប្រែច្បាប់នេះកែប្រែមាត្រានោះជាការធ្វើឡើងនៅទៅតាមអារម្មណ៍ទៅតាមមនោសញ្ចេតនាអារម្មណ៍ដែលប្រពន្ធជាម្ចាស់លោកសំដែងថាប្រកបដោយលោភៈទោសៈនិងមោហៈតែប៉ុណ្ណោះ លោកភៀកគឺការស្រឡាញ់នៅអំណាចមិនចង់បោះបង់ចោលនៅអំណាចទោសៈគឺការខឹងការឈ្នានីឬក៏ការប្រចាំចាលគ្នាហើយនឹងមោហៈគឺការមិនមានចំណេះដឹងទូលំទូលាយក្នុងការធ្វើយ៉ាងណាដើម្បីឲ្យប្រទេសជាតិនិងប្រជាជនទទួលបានផលប្រយោជន៍ធំបំផុត ជាពិសេសគឺដើម្បីមាននិរន្តរភាពផ្នែកការអភិវឌ្ឍទាំងសេដ្ឋកិច្ចទាំងនយោបាយនិងទាំងសង្គម បញ្ហានេះគឺជាបញ្ហាចោទធំណាស់ទាក់ទងនឹងសមត្ថភាពរបស់អ្នកដឹកនាំដែលយកអារម្មណ៍របស់ខ្លួនដើម្បីបញ្ជាទៅស្ថាប័នផ្សេងៗឲ្យធ្វើការតាមខ្លួនយុគសម័យនេះហើយយុវជនក៏ដូចជាបណ្ដាប្រទេសអ្នកជឿនលឿនទទួលបានព័ត៌មានជាក់ស្ដែងគឺមិនមានការគ្រប់គ្រងហើយក៏មិនយល់ថាហេតុអ្វីបានជាត្រូវធ្វើនីតិវិធីដូច្នោះទេ នេះយើងគន់ថាសម្លឹងទៅលើនីតិវិធីនៃការរចនាផែនការតាក់តែងច្បាប់ព្រោះថាកន្លងមកយើងឃើញថាលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ជាសាធារណៈពោលថាមានតំណែងរាជទី3នាក់នៅក្នុងរដ្ឋសភានឹងចាំរដ្ឋការតែម្ដងហើយលេខាធិការរបស់រដ្ឋសភានឹងក៏ចាំតែបន្តដូចជាសត្វសេកអញ្ចឹងហើយក៏ធ្វើជាសញ្ញាញាត់ទី3នាក់អញ្ចឹងទៅហើយក៏ប្រជុំគណៈកម្មការគ្នាឯងនឹងទៅក៏បោះឆ្នោតលើកដៃអនុម័តអញ្ចឹងទៅដើម្បីឲ្យច្បាប់នឹ
ហើយពេលទៅភៀគឺប្រជុំអនុម័តតែម្ដងមិនបានធ្វើការស្រាវជ្រាវវិសម្លៃដោយក្រុមការងារក្រុមបច្ចេកទេសភាសាជាមួយអ្នកច្បាប់ស្ត្រាចារ្យបញ្ញវន្តអីទេព្រឹទ្ធសភានឹងក៏ប្រជុមអនុម័តភ្លាមអញ្ចឹងទៅហើយក៏ទៅដល់ដៃក្រុមប្រឹក្សាធម្មនុញ្ញហើយនៅក្នុងវិដែលយើងទទួលបានព័ត៌មានគឺប្រធានរដ្ឋសភាសម្ដេចហេងចម្រិនជាអ្នកសរសេរលិខិតទៅក្រុមប្រឹក្សាធម្មនុញ្ញដើម្បីឲ្យបកស្រាយអំពីច្បាប់នឹង ហើយអ្វីដែលប្រជាពលរដ្ឋខ្មែរមើលឃើញគឺអង្គព្រះមហាក្សត្រដែលជាស្ថាប័នកំពូលជាអ្នកធានានៅធម្មនុញ្ញភាពជាអ្នកធានានៅអធិបតេយ្យភាពរបស់ជាតិតាំងពីច្បាប់ដំបូងនេះនិយាយពីវិសាស្ត្រកម្មច្បាប់ដោយដកជន់ជាប់ចោតដែលហៅថាទណ្ឌិតនឹងមិនអោយធ្វើការនយោបាយក្នុងនយោបាយនោះអត់ងាយម្ដងហើយដល់ពេលធ្វើវិសាស្ត្រកម្មបន្ថែមទៀតថាបើប្រើរូបសញ្ញារូបថតឬក៏សម្លេងឬក៏សកម្មភាពជាមួយជនជាប់ចោតនឹងអាចប៉ះពាល
ដូច្នេះយើងឃើញថាហេតុការណ៍ដែលកើតឡើងនេះគឺស៊ីសង្វាក់គ្នាខ្លាំងណាស់ថានៅកម្ពុជាយើងមិនមែនមានមនុស្សដែលស្រឡាញ់អំណាចផ្ដាច់ការសម្រាប់ប្រកបដោយអកុសលមូលទាំង 3 គឺលោកភិយទោសៈមោហៈហើយរមែងធ្វើកិច្ចការដែលមិនគេហៅថាបណ្ឌិតភិយជាបណ្ឌិតមិនសរសើរនោះធ្វើយ៉ាងតក់ក្រហល់ធ្វើដោយអារម្មណ៍របស់ខ្លួនឃើញថាមានអ្នកដែលមិនគ្រប់គ្រងនឹងច្រើន ហើយទោះបីតែអ្នកដែលគ្រប់គ្រងនឹងសតក៏មិនអាចសន្និដ្ឋានថាចេញពីបេះដូងដែរព្រោះថាអំពើណាដែលធ្វើទៅប្រះចាក់នៅធំលុញភាពប្រះចាក់នៅភាពស្អាតច្បាប់នៅសក្តិល្អក៏មិនអាចសន្និដ្ឋានបានថាមានអ្នកគ្រប់គ្រងនឹងច្រើនដែរចំណុចនេះគឺយើងឃើញថាអង្គព្រះមហាក្សត្រលោកបានយាងចេញពីប្រទេសហើយយើងឃើញថាក្រមសាធម្មនុញ្ញនៅពេលរាល់ទទួលបានសម្បត្តិពីប្រធានប្រសិទ្ធិក៏យកនឹងដើម្បីជាការ បកស្រាយនៅធម្មនុញ្ញភាពរបស់វិសាស្ត្រកម្មច្បាប់ដែលស្ដីអំពីគណៈបញ្ញត្តិបាយនឹងអ្វីដែលយើងសង្កេតឃើញគឺទាំងរដ្ឋសភាទាំងប្រសិទ្ធភាទាំងក្រមប្រជាធម្មនុញ្ញធ្វើការក្រមគំនិតតែប៉ុណ្ណោះហេតុអីបានយើងថាធ្វើការក្រមគំនិតតែប៉ុណ្ណោះព្រោះថាការបកស្រាយក្តីការបញ្យល់ក្តីគឺមិនឈរនៅលើបច្ចេកទេសហើយនឹងនីតិវិធីនៃការធ្វើវិសាស្ត្រកម្មច្បាប់ទេ គឺស្ថិតនៅលើគំនិតនិងយោបល់ធ្វើយ៉ាងណាដើម្បីឲ្យច្បាប់នោះចេញឲ្យបានឆាប់រហ័សតែប៉ុណ្ណោះដើម្បីធ្វើទៅតាមគោលបំណងរបស់អ្នកមានអំណាចម្នាក់ដែលបានទួយដើមតាំងពីដំបូងទី
นี่คือไว้ได้เนี่ยสังเกตการให้เนี่ยวิเคราะห์ไอ้กระดิบบานเกตให้บานปลอดบอลตัวนี้ค่ะ เตียงในเตวิธีให้เตียงประกาศสปอร์ตเพียบคือจะมีการประตูประตูสลายขึ้นเนี่ยปัญหาที่มุ้ยยังเติมเคยท้าตอนเรียกมีสำเร็จเพื่อจานเมนคือปีกันปะปีจวนเมนได้แต่หกสิบใบสำเร็จเมนอ่านมัดฉบับบานเมนห้าสิบเพียร้อยบวกมุ้ยเมนคนไทยมันมีการโจรมปีกันปะหกสิบเจ็ดเมนตำแหน่งเรียกดาวเตอร์ห้าสิบใบสำเร็จนู่นเต้คือจานนะให้ตำแหน่งวันปีเจ็ดปวดดาวเตอร์สายสปรามสายสปุ่มมุ้ยเพียร้อยคือมีจำนวนจานเหมือนเต้นนี่เอาไว้ได้เยอะสังเกตท้าฟังกายกับเพียบเจ็
chanh bàn bàn này tha mơn mơ khơi ai cái việc chiết hay là bây giờ chiết cho thầm thì cứ mơ khơi chiết nhé chanh giật thầm hay là vậy đại dương quạt sầm quạt môi tiết cứ tầm năng riêng tụ bấy tè miên sầm lấy phía tràn ai vừa vậy của bàn mến còn đại dương trời đăng tha nô tuy là ti tầm năng riêng cứ chỉ niệm một cách bập hay niệm một cách bập mình mến con tài lực đáy đồng mấy ăn mặt bập đồng mấy ăn mặt bập tạ tám chấm năng chấm một chất bọc một con nào thì cứ niệm một cách bập ត្រូវតែមានសតិសម្បញ្ញាត្រូវតែមានយុនិសោមិញ្ញសិកាត្រូវតែមានគតិបណ្ឌិតក្នុងការតាក់តែងច្បាប់ណាមួយឬក៏ក្នុងការលើកដៃអនុម័តច្បាប់ណាមួយព្រោះថាលទ្ធិប្រជាធិបតេយ្យមិនមែនរួមបៃឡរទេមិនមែនគ្រប់គ្រងប្រទេសដោយច្បាប់ទេអានឹងគឺជាការយកខុសធំណាលទ្ធិប្រជាធិបតេយ្យគឺជាប្រទេសមួយដែលអាស្រ័យលើច្បាប់ដែលយើងហៅថារូលអរឡរូលអរឡហេតុអ្វីបានយើងប្រើពាក្យរូលអរឡព្រោះប្រទេសមួយដែលអាស្រ័យទៅលើច្បាប់ คือฉบับนึงธนีនៅនិរន្តរភាពរបស់ប្រទេសនោះពាក្យថាជាតិពាក្យថាផលប្រយោជន៍ជាតិគឺជាកំសោមនៃប្រយោជន៍រួមដែលមានប្រជាពលរដ្ឋដែលជាង15លាននាក់ដែលមានទឹកដីមានផែនទីមានសម្បត្តិធម្មជាតិមានអ្នកវិទ្យាយកតុនមានប្រជាពលរដ្ឋអ្នកធ្វើការងារទាំងកសិករទាំងអាជីវករទាំងពលករហើយនិងពលករនៃទាំងអស់នោះដែលជានិរន្តរភាពដែលធានានៅការអភិវឌ្ឍទៅខាងមុខយូរអង្វែងដែលយើងហៅថាជាតិនឹង ផលប្រយោជន៍ជាតិដូច្នេះពាក្យថារួចអស់ឡនឹងគឺរដ្ឋធម្មនុញ្ញជាកម្ពុជាជាអ្នកធានានៅផលប្រយោជន៍ជាតិហើយនឹងឈ្មោះថាជាតិនឹងឯងគេហៅ national interest ហើយនឹង nation ផលប្រយោជន៍ជាតិនឹងជាតិគឺសំខាន់ណាស់ដែលត្រូវស្ថិតនៅក្រោមកន្ត្រងច្បាប់តែមួយគឺច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាដែលការធ្វើវិសោធនកម្មណាមួយមិនមែនធ្វើដើម្បីឈ្នះចាញ់គ្នាទេតែធ្វើដើម្បីផលប្រយោជន៍ជាតិនេះសូមឲ្យបងប្អូនយើងប្រិយមិត្តពុកម៉ែបងប្អូនយើងស្ដាប់ហើយយកទៅពិចារណាទាំងអស់គ្នា ដែលជាតំណាងឲ្យប្រជាពលរដ្ឋក្នុងម្នាក់យ៉ាងតិចក៏ 4000 ដល់ 50000 នាក់ដែរនៅក្នុងមណ្ឌលបោះឆ្នោតនៃខេត្ត 1 នោះគឺតំណាងឲ្យប្រជាពលរដ្ឋច្រើនណាស់ដែលពលរដ្ឋបោះឆ្នោតឲ្យទៅចូលនៅក្នុងរដ្ឋសភានោះគឺដើម្បីតាក់តែងច្បាប់ដែលនឹងអនុម័តច្បាប់ណាដែលមានផលប្រយោជន៍រួមសម្រាប់ជាតិទាំងមូលគឺសម្រាប់ផលប្រយោជន៍ជាតិនិងសម្រាប់ជាតិនឹងឯងមិនមែនទៅចូលគាំទ្រជាលេសដើម្បីអនុម័តច្បាប់បំរ
ការគ្រប់គ្រងបែបប្រើហិង្សាជាគោជាគ្រឹះដើម្បីគ្រប់គ្រងលំហែតែប៉ុណ្ណោះហើយការគ្រប់គ្រងរូបបៃលនេះគឺប្រៀបធៀបទៅនឹងយុទ្ធថ្មបំបែកសម័យបុរេប្រវត្តិនោះដល់ពេលដែលមនុស្សចាប់ដើមកកើតនៅមិនទាន់មានសង្គមមានអីទេគឺមានជាបណ្ដំជាស្ដេចត្រាញ់នោះណាមានកម្លាំងខ្លាំងមនុស្សឈ្នះហើយគ្រប់គ្រងបានហើយវោះដែនដីដើម្បីគ្រប់គ្រង ហើយក្រោយមកយើងមានប្រែខ្លាយការគ្រប់គ្រងបែបយុគថ្មអំបែងនេះទៅជាយុគអាណានិគមដូចជាកម្ពុជាយើងធ្លាប់ទទួលអាណានិគមរបស់ប្រទេសបារាំងតាំងពី1840ដល់ឆ្នាំ1960គឺចិត្តមួយរយឆ្នាំគឺកាលនោះអត់មានច្បាប់អង្គការសហប្រជាជាតិអត់មានច្បាប់រដ្ឋធម្មនុញ្ញទេគឺប្រទេសណាគេមានអំណាចខ្លាំងជាងគេអាចគ្រប់គ្រងប្រទេសផ្សេងទៀតហើយចម្រាញ់យកផលប្រយោជន៍គឺវាជាលំនាំដូចស្ដេចត្រាញ់ចឹងដែរគាត់ថាស្ដេចត្រាញ់នៅក្នុងសហ
ក្រោយមកយើងក៏មានការកែប្រែពីការគ្រប់គ្រងបែបកម្លាំងអំណាចទៅជាការគ្រប់គ្រងបែបរដ្ឋទោះបីតែមានការវិវត្តទៅជាលទ្ធិប្រជាធិបតេយ្យគឺការយកច្បាប់ដែលគ្រប់គ្រងជាតិហើយនៅប្រជាជាតិនឹងជាគោលមិនមែនយកច្បាប់ដើម្បីអំណាចតខ្លួនឬកម្លាំងគណបកនយោបាយណាមួយទេព្រោះថាពាក្យថាជាតិនឹងផលប្រយោជន៍ជាតិមិនស្ថិតនៅលើគណបកនេះ គណបកនោះឬអង្គការនេះអង្គការនោះទេពាក្យថាជាតិនឹងប្រជាជាតិនឹងគឺជារបស់យើងទាំងអស់គ្នាអញ្ចឹងរដ្ឋធម្មនុញ្ញនឹងគឺមានសក្តានុពលធម៌ខ្លាំងណាស់ក្នុងការធ្វើឲ្យស្មារតីភាពគ្នាសម្រាប់ពលរដ្ឋម្នាក់ម្នាក់ដើម្បីធានានូវសិទ្ធិសេរីភាពក៏ដូចជាការ
ចំណែកគណៈបកនយោបាយក្តីសង្គមស៊ីវិលក្តីឬក៏រួមទាំងរដ្ឋាភិបាលក្តីក៏នៅជាកន្សោមមួយជាកសិកាមួយដើម្បីជាតួអង្គដើម្បីការពារប្រយោជន៍ជាតិតែប៉ុណ្ណោះតែបើគណៈបកនយោបាយណាសង្គមស៊ីវិលណាឬក៏អង្គសហបណ្ណាមិនយកប្រយោជន៍ជាតិធំមិនបំរើជាតិតែយកជាតិយកប្រយោជន៍ជាតិចំណែកជាលេសដើម្បីបំរើឲ្យផលប្រយោជន៍ខ្លួនឯងក៏ដូចជាបកពួកខ្លួនឯង នេះគឺច្បាស់ណាស់មេត្រាទី156នេះគឺច្បាស់ណាស់នៅពេលដែលក្រមប្រសាទធម្មនុញ្ញអត់មានយោមេត្រានឹងមកអ้างទេនៅពេលដែលគាត់បកស្រាយគិតអាស្រ័យទៅលើរដ្ឋធម្មនុញ្ញអាស្រ័យទៅលើការបង្កើតក្រមប្រសាទធម្មនុញ្ញអាស្រ័យទៅលើដំណើរការនៃក្រមប្រសាទធម្មនុញ្ញអាស្រ័យទៅលើសម្បត្តិរបស់ប្រធានរដ្ឋាភិបាលក៏បកស្រាយថា មេត្រានេះមេត្រានោះនោះនឹងសំស្របហើយអត់មានភាពជំរុំច្រាស់ជាមួយមេត្រាណាមួយនៃរដ្ឋធម្មនុញ្ញទេគាត់មិនបានធ្វើការបកស្រាយបែបបច្ចេកទេសឲ្យច្បាស់លាស់ទេសំឡេងរបស់ក្រមប្រសាទធម្មនុញ្ញនឹងគឺគេហៅវេកគឺមានភាពមិនច្បាស់លាស់នោះច្រើនណាស់ហើយក្រមប្រសាទធម្មនុញ្ញខ្លួនឯងនឹងត្រូវតែបង្កើនសមត្ថភាពការដឹកនាំយើងមិនអាចយកសមាជិកទាំង9នាក់នឹងតាមរយៈបព្វតែងតាំងអីបានទេក្រមប្រសាទធម្មនុញ្ញនឹងត្រូវចេះច្បាប់
ហើយគឺមកពីការមិនយល់ការមិនចេះនឹងឯងគឺសមត្ថភាពនឹងឯងហើយយកភាពភ័យខ្លាចមកជាចំទល់យកចិត្តត្រៃមុខហើយយកភាពលំអៀងដើម្បីប្រយោជន៍ដល់ខ្លួនប្រយោជន៍ប៉ពួកចិត្តត្រៃមុខព្រោះតែការលងងងនឹងឯងដូច្នេះប្រពន្ធលោកសំដែងថាអបិជ្ជាចេះដល់មកកាត់ទុកព្រោះកាលណាយើងបកស្រាយទៅធ្វើអ្វីខុសនោះវាកាត់ទុកទាំងអស់ទៅគ្នាហ្នឹងកាត់ទុកទាំងអ្នកមានអំណាចកាត់ទុកទាំងអ្នកដែលបជាគេធ្វើកាត់ទុកទាំងអ្នកធ្
ហើយមិនមើលឃើញឯកភាពជាតិហើយនឹងប្រយោជន៍ជាតិជាធំទេហើយមិនមើលឃើញថាដូច្នេះពួកអីច្បាប់នេះប៉ះពាល់ដល់ប្រព័ន្ធវិជាធិបតេយ្យសេរីភូពៈហ្នឹងខ្លាំងមែនទែន ในประเทศดำเนินการที่จำรานคือเกมเมียนเมนคือเกมเหมือนอ้อยเนี่ยจับโต๊ะมอกโชว์ชั่วเจียตำนางเรียกคนใต้เนี่ยจับโต๊ะถ้าโชว์ชั่วเจียสมาชิกกระป๋าอยู่ไว้ให้เนี่ยจับโต๊ะนั่นก็อาจจะเป็นสัตว์ประหลาดได้แต่ตามกฎระเบียบโต๊ะแต่บัตรสัญญาฉบับนี้ทั่วโลกหลังใบจิกาคีบสังกัดแต่เลยเนี่ยโต๊ะมันเนี่ยดำสามสี่เอาประมาณนั้นเพราะถ้าเจียบรอดหรือก็ เนี่ยบอสนาต่างอ๋อคือโยกรอบเขียนแต่ปัจจุบันนี้การดำเนินการทุกสถานการณ์ปัจจุบันนี้คือหนึ่งใบได้กำหนดโลกสามสี่แต่ไม่เนี่ยแต่เป็นน้องนี่คือการโยกเคลื่อนโดยตู้เตอร์โยกเคลื่อนท่าบัตรอกกระดหรือได้ในยมหาตะตวดเด็ดเนาะถ้าโลกสามสี่กดเมียนแต่สำหรับมนุษย์เฮ้ยกดเมียนแต่ลุยตรอบเกยโซปันลุยเกยเต้คือจอดประกันบัตรเตียงปีเตียงใบนั้นคือมหาชนดังอ๋อคือจอดปิดบัตรบริหารเกย จอดปิดบัตรคลายมันล้อมไอกระซาไว้เซ็งๆได้การจอดต่างอ๋อนั่นคือเจตโต้ลงไปงานโยบายถึงอ๋อเจตโต้นั่งซึดเป็นเจนมาเตะถึงอ๋อน้องเลี้ยงกอดเจี๊ยต่างเรียน้องเลี้ยงกอดเจี๊ยบเทียนกระปะจุ่มตัวมวยดาทอมกอดเมียนซึดน้องค้าติเตียนเมียนซึดน้องค้าบังเจนโยบอลเมียนซึดเมียนสายเพียบน้องค้าเจนหมอกบ่อไส้ปัญหาสังคมเซ็งๆดูใช่ไหมในประเทศเราพบโลกเนี่ยคือเกี่ยวกับเมียนจอดประกันเจี๊ยบบัตรกระเตะน้องค้าบังเจนมาเตะ นั่นแหละบัตรจอดหรือบ่ได้ยื่นเคลื่อนทรัพย์หรือว่าตลาดกาแต่เลยหกสามสี่นั้นคือยื่นเคลื่อนท้าเจ็บบัตรจอดได้เจ็บบัตรจอดและอยู่บ่ายสับสัดจังการได้ยื่นห้ากดเจ็บต้นเด็ดคือเจ็บต้นเด็ดหรือก็เกินห้าตาเนี่ยโตเนี่ยคือเจ็บต้นอยู่บ่ายสับสัดอันนั้นพิเชษโปรดบัตรพิมพ์การนั้นที่บ้านนั้นอธิบายบรรทัดที่คือบอกโอนพิเชษโปรดยื่นถึงอ๋อยังเนี่ยเราคล้องบัตรเต้ยังเนี่ยเราคล้องบัตรเต้ยังกระดาษปะอยู่ตัวยังกระดาษปะมันจมต
ใจใจใจใดคือทำไมไปย่อยเจี๊ยด
คือถ้าดำไปพิจารณาจิตโดยเฉพาะแต่ละก้าได้จิตสถาบันใดกระดิ่งนี้เกี่ยมเงินยนต์ตะการบอกเกย์ท่าโตนี้มันเป็นจิตโตมัชชัมไอได้มันไอดอกเตี้ยตกต้นเด็ดไอเต้พิจารณ์เรื่องอยู่ใบสัตว์จิตเรื่องทุกการดำไปพิจารณาจิตจังไอยี่เนี่ยบ้านไอเรื่องตกบ้านมันเป็นหัวดาวดาวชนะมองกายแปรบริษัทตระหนักการฉบับประทัดตมลุ่นได้จิตฉบับของปูระบบจิตให้ตะการพิจารณาโปรดขมายยนต์โยธาเจ้ากัดกระบาลตมเริงมุ่งโดยเฉพาะนี้เต้ในเช่นจิตการปราจะมวยทอมนะแต่
ហើយបាក់ព័ន្ធដល់ជាថាបតៃចរិយាបុព្វៈក្នុងឆ្នាំនេះមិនថាបាក់ព័ន្ធក៏អីលោកសំរងស៊ីជាប្រធានរបស់គណៈបច្ចុប្បន្នដ៏ធំមួយតំណាងឲ្យ 53 ក្អី ហើយមានការដោះអភិយឯកសិទ្ធដោះអភិយឯកសិទ្ធនឹងគឺធំណាស់វាការ80នៅក្នុងរដ្ឋធម្មនុញ្ញគឺការពីអភិយឯកសិទ្ធតំណាងរាស្ត្រមិនអាចមានបុគ្គលណាមានអំណាចឬក៏ប៉ូលីសធានណាឬក៏អង្គភាពណាទាំងលោកបានទេអង្គភាពណាហ៊ានរំលោភអង្គភាពនឹងទទួលទោសធ្ងន់ណាព្រោះយើងទៅរំលោភទៅលើតំណាងរាស្ត្រដែលជាមន្ត្រីរាជការសកលអន្តរជាតិមួយគឺធំណាស់បើយើងនិយាយទៅតំណែងតំណាងរាស្ត្រនឹងធំជាងនាយករដ្ឋមន្ត្រីទៀតមិនបានយើងថាអញ្
ហើយនៅក្នុងតែងតាំងជាបេក្ខជនអាយុរំត្រីតែប៉ុណ្ណោះមិនមែនជារាជាអ្នកបោះឆ្នោតអីណាអានោះសូមឲ្យយើងឲ្យយល់ច្បាស់យើងកុំមោទនភាពតាមអាយុរំត្រីនឹងធំជាតំណាងរាជអត់ទេអញ្ចឹងបានគេកម្រយកអាយុរំត្រីដែលមិនមានតំណាងរាជនឹងជាអាយុរំត្រីណាគេចាំយកបេក្ខភាពណាដែលជាតំណាងរាជទៅធ្វើជាអាយុរំត្រីនេះសម្រាប់អ្វីដែលយើងត្រូវយល់ទាំងអស់គ្នាដូច្នេះជាចំណុចទី 1ដែលខ្ញុំកណ្ដាលខ្ញុំបាទចង់ធ្វើបទពិភាក្សាហើយចំណុចទី 2គឺខ្ញុំកណ្ដាលខ្ញុំបាទកាន់តែសង្ខេបឲ្យខ្លីគឺការឡើងយើងធ្វើអ្វីដែលវាមិនសតតាមរដ្ឋធម្មនុញ្ញហើយនឹងមានផលប៉ះទង្គិចខ្លាំងណាស់ដល់ប្រជាជាតិធ្វើឲ្យប្រជាជាតិរបស់យើងមិនអាចយកជានីតិរដ្ឋឬក៏រូលអស់ឡបានទេវាទៅជារូលបៃឡហើយជាការគ្រប់គ្រងផ្ដាច់ការហើយការគ្រប់គ្រងផ្ដាច់ការនឹងវានឹងខ្លាយទៅជាអំណាចធិបតេយ្យមានអំណាចស្
ហើយយើងមានសួរអ្នកដឹកនាំមានអំណាចដែលអ្នកទាំងអស់ហ្នឹងគឺស៊ីប្រាក់ខែរបស់យើងជាពលរដ្ឋទេគឺយើងឲ្យតម្លៃបនស័កពួកគាត់ទេមិនមានតម្លៃបនស័កពួកគាត់ហ្នឹងត្រូវបានអធិទេពឬក៏ព្រះគិមចាស់ណាដល់ឲ្យទេគឺជាពលរដ្ឋជាអ្នកផ្ដល់ឲ្យអញ្ចឹងកាលណាជាពលរដ្ឋយើងដឹងអំណាចខ្លួនឯងថាជាអ្នកផ្ដល់ឲ្យតម្លៃបនស័កទាំងអស់ហ្នឹងយើងក៏អាចដកមកវិញបានដែរដើម្បីអនាគតកូនចៅរបស់យើងទាំងអស់គ
ទស្សនៈបុគ្គលិកអំពីជីវិត ទស្សនៈរាជធម៌មានទាំងអស់10ប្រការតើមានអ្វីខ្លះហើយមាននៃសំខាន់យ៉ាងម៉េចខ្លះចំពោះមេដឹកនាំខ្មែរនិងស្ថានភាពនយោបាយនៅកម្ពុជាសប្តាហ៍នេះដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីបំភ្លឺរបស់ប្រដ័យជគុណបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាលនៃប្រទេសកាណាដាដែលមានខ្លឹមសារពុស្ដាទៅតាមលំដាប់ដូចតទៅនេះ ធម្មសូមអនុញ្ញាតឲ្យទស្សពតរាជធម៌10យ៉ាងមុនប្រពុតសម្ដែងទស្សពតរាជធម៌នេះភូមិភាគនានានៃពិភពលោកជាពិសេសទីកន្លែងកំណត់ព្រះអង្គសុទ្ធតែមានស្នែកសរីរិច្ចដាច់ដោយឡែកពីគ្នាជាភូមិភាគតូចៗឬមានស្នែកត្រាញ់ព្រះអង្គយល់ថាស្នែកដែលកាន់អំណាចទាំងនោះពុំបានគ្រប់គ្រងប្រជាពលរដ្ឋដោយអំណាចច្បាប់ទេ ចរន្តប្រអំណាចខុសគន្លងធម៌ដោយប្រះបំណងចង់ឲ្យប្រជាពលរដ្ឋរស់នៅក្នុងសុខសន្តិភាពជីវៀងការគៀបសង្កត់ពីអ្នកកាន់អំណាចទៅប្រពុតសំដែងទស្សពតរាជធម៌នេះសម្រាប់ឲ្យស្នែកទាំងនោះអនុវត្តតាមព្រះអង្គប្រកាសថាទស្សពតរាជធម៌10ប្រការនេះធ្វើបុគ្គលដែលប្រតិបត្តិតាមឲ្យទៅជាស្នែក បើមិនប្រតិបត្តិតាមធម៌នេះទេពុំអាចធ្វើជាស្នែក ដឹកនាំ ប្រជាពលរដ្ឋបានឡើយ
សម័យពុទ្ធកាលការគ្រប់គ្រងប្រទេសភាគច្រើនដឹកនាំដោយព្រះមហាក្សត្រដែលគេចាត់ជាវណ្ណៈខ្ពង់ខ្ពស់ពីកំណើតតាមលក្ខណៈសាសនាព្រាហ្មណ៍ពេលនោះព្រះអង្គបានយាងប្រោសប្របាទពំពិសារប្របាទបសេនតិកោសលឲ្យប្រតិបត្តិតាមទសពុទ្ធរាជធរនេះឲ្យលុះមគ្គផលនិព្វានផង ទស្សពុទ្ធរាជធរដល់ប្រការនេះពំលែងប្រតិបត្តិតែ5ហស្សទេអ្នកដឹកនាំរដ្ឋជាន់ខ្ពស់ដទៃទៀតក៏ត្រូវអនុវត្តតាមដូចគ្នាព្រោះពាក្យថារាជៈនេះពំលែងសំដៅតែ5ហស្សសោយរាជទេគឺសំដៅយកជន់ណាដែលធ្វើឲ្យពិសេសរាជត្រីអបានគឺត្រីអដោយសារមានការធ្វើឲ្យជាតិអភិវឌ្ឍគ្រប់វិស័យ មានវិស័យសង្គមកិច្ចនិងវប្បធម៌ជាដើមតាមន័យនេះជួនណាក៏អាចធ្វើជាប្រមាក់សັດបានដែរឲ្យតែប្រតិបត្តិឲ្យត្រឹមត្រូវតាមទស្សពុទ្ធរាជធម៌ទាំង10ប្រការនេះបើប្រតិបត្តិតាមមិនបានទេមិនអាចធ្វើជាប្រមាក់សັດឬអ្នកដឹកនាំរដ្ឋជាន់ខ្ពស់បានឡើយព្រះពុទ្ធសាសនាសម្ដែងថាទំនៀមនិងកម្ពស់របស់មនុស្ស ត្រូវថិតនៅលើអំពើអាក្រក់និងអំពើល្អដែលគេបានប្រព្រឹត្តធ្វើពុំមានថិតនៅលើជាតកុលទ្រព្យសម្បត្តិយសស័ក្តិឡើយទស្សពុទ្ធរាជធរដតយ៉ាងនេះមានសម្ដែងក្នុងសុត្តន្តវិដកមានលក្ខណៈដូចតទៅនេះ 1. ទាននេះប្រែថាការធ្វើអំណោយដល់ប្រជាពលរដ្ឋក្រីក្រអត់ឃ្លាន គឺប្រមាសັດចេញមុខបំពេញកិច្ចនេះគឺពជាពលរដ្ឋអត់ឃ្លាននិងខ្វះខាតជាងគេដោយសេចក្តីអាណត្តិសូរព្រះមហាក្សត្រជាភ្នាក់ជាជំនួសរបស់ពជាពលរដ្ឋក៏បីដឹងសុខដឹងទុក្ខជារះដោយតាំងប្រតិថាសេចក្តីទុក្ខរបស់ពជារះស្មើនឹងសេចក្តីទុក្ខរបស់ព្រះអង្គដល់ពជារះអត់ឃ្លានក៏រកមធ្យោបាយដោះស្រាយបំបត្តិការអត់ឃ្លាននោះ នឹងទី1ហើយទី2សិលៈទី1ទៀតទី2សិលៈសិលៈប្រតិការសាសិល5ជាប់ជានិច្ចមិនសម្លាប់មិនលួចមិនរំលោភយកប្រព័ន្ធអ្នកដទៃមិនយាយកុហកមិនសែកសូរាគ្រឿងស្រវឹងសិល5នេះជាមូលដ្ឋាននៃសីលធម៌បានជាតម្រូវឲ្យពិសេសបរិបទនិងប្រមាសត្រូវតែមានដូចគ្នាបើអ្នកដឹកនាំមិនមានសិល5នេះទេ អាចមានរឿងសម្រាប់បុគ្គលណាដែលប្រឆាំងអាចលួចទ្រព្យសម្បត្តិជាដើមហើយតាមពុទ្ធគលួនក្នុងទី2ទី3បរិច្ចាកៈបរិច្ចាកៈការចំណាយបរិច្ចាទ្រព្យទំនុកបំរុងប្រទេសនិងឧបត្ថម្ភសាសនាគឺសម្រាប់បណ្ដុះបណ្ដាលសិលធម៌ឲ្យមានវឌ្ឍនភាពទន្ទឹមគ្នានឹងការលូតលាស់ខាងសេដ្ឋកិច្ចនៅសម័យពុទ្ធកាលក្រៅពីការស្ថាបនាជាតិ នឹងការពីជាតិប្របាទបសេនតិកោសលប្របាទពំពិសារបានថ្វាយខ្លួនចំពោះព្រះពុទ្ធធម៌និងព្រះសង្ឃជាញោមឧបថាទំនុកបំរុងព្រះពុទ្ធសាសនាយ៉ាងមុតមមបំផុតបានជាគំរូដ៏ល្អដល់ប្រជារាស្ត្រទូទៅនឹងទី3ទី4អាចវៈប្រែថា មានសេចក្តីត្រង់គឺមានសេចក្តីទៀងត្រង់ឬស្មោះត្រង់ចំពោះពជារាស្ត្រគ្រប់កិច្ចការដែលអនុវត្តធ្វើឬមានបញ្ជាឲ្យអនុវត្តធ្វើគឺស្របទៅតាមផលប្រយោជន៍របស់ពជារាស្ត្រនិងសេចក្តីត្រូវការរបស់ពជារាស្ត្រមិនប្រើល្បិចកិច្ចកលអ្វីមួយទៅលើពជារាស្ត្រដោយប្រតិអកុសលឡើយនឹងទី4ទី5មតវៈ មតវៈប្រែថាការទន់ភ្លន់សុភាពរាបសារទៅកាន់ពជារាស្ត្រគឺមានសេចក្តីរាប់អានពជារាស្ត្រទូទៅដូចជាបុត្របង្កើតបានសេចក្តីថាមិនប្រកាន់តែងតែមានការស្និទ្ធស្នាលជានិច្ចទៅលើមនុស្សទូទៅតែងមានការសន្ទនាតស្រង់យោបល់ពជារាស្ត្រដើម្បីរៀបចំផែនការសុខទេស ឲ្យមានយុទ្ធធម៌សមត្ថភាពបែបនេះទើបឈ្មោះថាព្រះអង្គដាក់ខ្លួនបម្រើពជារាស្ត្រដោយស្មោះត្រង់នឹងទី5ផងហើយទី6តបៈតបៈការកាន់ឧបោសថសីលតាមកាលកំណត់ដើម្បីបន្ថយនៅការមារម្មណ៍ឬបន្ថយនៅការសប្បាយក្នុងរូបសំឡេងក្លិនរសនិងសម្ផស្សឧបតិឲ្យស្ងប់ចាកកាមក្នុងថ្ងៃឧបោសថនោះ
ព្រោះថាបើអ្នកដឹកនាំរត់ជន់ខ្ពស់សបាយក្នុងការមកគុណខ្លាំងពេកនាំឲ្យរវល់ច្រើនក្នុងកាមខាតពេលវេលាទៅបំពេញកិច្ចការរត់មានទីប្រាំមួយយោទីប្រាំពីរតកោធនៈមិនក្រើក្រោតមិនធ្វើអវជារិះឬមនុស្សទូទៅក្តៅក្រហាយគឺរំលត់រំងាប់ដីកំហឹងមិនក្រោតតបនៅមនុស្សដែលក្រើក្រោតជាដើមចុះ ទំបីអវិហង្សាមិនបៀតបៀនប្រជារាស្រ្តអហង្សាបែបតកម្មបៀតបៀនមិនបៀតបៀនប្រជារាស្រ្តនិងមនុស្សទូទៅគឺមិនធ្វើអវិជារាស្រ្តមានទុកដោយផ្លូវកាយនិងផ្លូវចិត្តតែមានប្រតិករណាអនិតសោជួយដោះស្រាយគ្រប់បញ្ហាទុកលំបាកគ្រប់យ៉ាងនិងចំពោះពាក្យរិះគន់គ្រប់បែបដោយមិនតបតដោយអំពើហង្សាឡើយនឹងទីទំបី ដល់ទីកំបួនខន្តិខន្តិដែលហៅខ្លាញ់ស្មារតខន្តិខន្តិមានសេចក្តីអត់ធន់ចំពោះកិច្ចការលំបាកគ្រប់យ៉ាងដើម្បីជានិមិត្តរូបនៃជាតិក៏ជាអត់អន់ចំពោះជនណាដែលប្រមាថមិនងាយមើលទៅឃើញថាពុំមានគ្រោះថ្នាក់ដល់ជាតិទេក៏មានការអត់អន់មិនប្រកាន់ទោសនឹងខន្តិទីកំបួនទី10អវិរោធនៈអវិរោធនៈ មិនបំពេញលើធម៌លើច្បាប់សួរលះបង់ប្រយោជន៍ផ្ទាល់ព្រះអង្គប្រយោជន៍ពញាតមិនធ្វើរំលោភច្បាប់គឺបានចែងព្រះអង្គគោរពសិទ្ធិមនុស្សគោរពច្បាប់សាសនាច្បាប់រដ្ឋមុនគេដើម្បីជាគំរូដ៏ល្អដល់ពជារាស្រ្ត រៀបរាប់យ៉ាងខ្លីៗមកប៉ុណ្ណេះចំពោះអ្នកដឹកនាំល្អគឺអ្នកដឹកនាំឲ្យមនុស្សចេះដឹងនិងមានគុណធម៌ទុកខ្លួនរស់នៅក៏ធ្វើឲ្យបរិវត្តបានសុខទុកខ្លួនស្លាប់ទៅក៏ធ្វើឲ្យបរិវត្តរស់នៅបានសុខមិនទុកពេលដំណើរអាក្រក់ឲ្យបរិវត្តមានទុកអ្នកដឹកនាំល្អគឺអ្នកដឹកនាំដោយបង្រៀនមនុស្សឲ្យទៅជាអ្នកដឹកនាំល្អបើនិយាយតាមភាសាសព្វថ្ងៃថា បង្រៀនមនុស្សឲ្យរក្សាការពារឯករាជ្យពលរដ្ឋភាពទឹកដីឲ្យបានគង់វង្សឲ្យរក្សាឯកភាពជាតិតាមរបបជាធិបតេយ្យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញតាមមនោគមវិជ្ជាជាតិខ្លួនជីវិតនិងស្លាប់ទៅគេឈ្មោះល្អនិងគង់នៅទុកឲ្យពលរដ្ឋក្រោយទៀតយកជាគំរូដល់តាមប្រសិនពុតពលរដ្ឋជាអនុវត្តនយោបាយដូចគេជាក្រហមឡើយ ប៉ុន្តែព្រះអង្គជាគ្រូអប់រំអ្នកនយោបាយឲ្យដើរតាមគន្លងធម៌ដើម្បីសុខសន្តិភាពនិងវឌ្ឍនភាពនៃសង្គមមនុស្សព្រះអង្គទតឃើញថាបើអ្នកកាន់អំណាចជន់ខ្ពស់គ្មានទស្សនវិជ្ជាធម៌ទាំង10យ៉ាងនេះទេនឹងយកអំណាចរបស់ខ្លួនទៅជិះជាន់ប្រជាពលរដ្ឋរបស់ខ្លួនដែលភាសាសព្វថ្ងៃថាអ្នកកាន់អំណាចត្រូវគោរពសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយ បើប្រពុតអត់ទុយវិនិច្ឆ័យនឹងត្រូវពិភពលោកដល់ទៀតទៅដោយអ្នកកាន់របបផ្ដាច់ការកន្លងមកហើយចំពោះប្រទេសកម្ពុជាដូចជាក្រុមខ្មែរក្រហមពលពតជាដើមការធ្វើច្បាប់គណៈបកនយោបាយដល់ទៅពីលើកប្រឆាំងចំពោះលោកសំរងស៊ីមិនអោយពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិជាកំហុសធ្ងន់ណាស់របស់បកប្រជាជនដែលពិភពលោកកំពុងរិះគន់យ៉ាងខ្លាំងក្លា អាចបានផលផ្ទុយទៅវិញគឺកំបិតចិត្តដងឯងឬចំណេះជីកឯងវិញទេបូសូមបញ្ចប់តែប៉ុណ្ណេះលោកអ្នកនាងមនស្ដាប់ជាទីមេត្រីមុននឹងមកចောက်កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទកុសលនិងសហការីរបស់យើងខ្ញុំសូមបួងសួងវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមឲ្យជួយតាមថែរក្សាលោកអ្នកនាងមនស្ដាប់ទាំងអស់សូមឲ្យប្រកបតែសេចក្តីសុខសេរីសួស្តីនិងជោគជ័យគ្រប់ជំហានយើងខ្ញុំសូមអរគុណសូមជម្រាបលា